សួស្តីទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាម្ចាស់ជំនួយទាំងអស់ពូជាលបានមកដល់ទីតាំងផ្ទះរបស់បងប្អូនហើយដែលគាត់ប្តីក៏ស្លាប់ហើយគាត់ក៏សរសៃខ្ចីមានកូននៅបន្ទុកនៅក្នុងដៃទៀតនេះបងប្អូនពូជាលមកដល់ហើយដែលពូជាលយកជំនួយពីបងប្អូនដែលពឹងពាក់ពូជាលណាដែលយកមកដល់គ្រួសារសពនេះនេះផ្ទះគាត់បងប្អូនបាទពូជាលមកដល់ហើយ បានឃើញប៉ាយូរទេអូនអត់បានឃើញប៉ាយូរទេ សំណោះណាបងប្អូនបាទកូននៅតូចម្ដាយថាអត់បានឃើញប៉ាទេនេះបងប្អូនបាទជំនួយដែលបងប្អូនជួយនឹងពូជែលណានេះជួយបនពូជែលក៏បានមកដល់ផ្ទះបងប្អូនស្រីហើយនេះហើយលុយនេះក៏បកលឲ្យបងប្អូននេះកាន់ទទួលជំនួយដែរណានេះបងប្អូនបាទនេះពូជែលបានមកដល់បងប្អូនស្រីហើយហើយអូនមានអីអរគុណទៅដល់ពុកម៉ែបងប្អូនក៏ដូចជាម្ចាស់ជំនួយដែលគាត់ជួយទៅដល់គ្រួសារបងប្អូនណាអរគុណបាទបងប្អូនបាទអឺ ធំធំ គាត់អត់សូវចេះនិយាយទេបងប្អូនបាទដោយសារតែគាត់មិនចេះនិយាយទេហើយពូជាក៏សូមអរគុណទៅដល់បងប្អូនដែលតែងគ្រប់ត្រូលពូជាក៏ដូចជាជឿជាក់លើពូជាណានេះពូជាបានយកជំនួយមកដល់ហើយអរគុណដល់បងប្រុសបងប្រុសដូចជាបងអូនរឿនវិឡាចំនួន50000ផងដែរហើយអសតឋានផ្ទះដាក់ដែលពូជាមិនស្គាល់ឈ្មោះទេដោយសារតែពូជាស្គាល់តែមុខហើយ យើងហៅថាពេទ្យថ្មីពេទ្យថ្មីនៅបដាឧបត្ថម្ភចំនួនមកដល់គ្រួសារសពរបស់បងប្អូននេះ40000ហើយបងញ៉ាញ់នៅបដាអាឡិចក៏10000អឺបងប្រុសលឿនឡាន់នៅខាងអឺលៀងដាយណោះ10000ហើយបងប្អូនជាច្រើនទៀតដែលពូជាអត់បានស្គាល់អស់ដោយសារតែបងប្អូនដាក់ឈ្មោះជាភាសាអង់គ្លេសពូជាអត់ចេះភាសាអង់គ្លេសទេដូច្នេះហើយពូជា screenshot វីដេអូឈ្មោះបងប្អូននៅក្នុងវីដេអូនេះឯណាបងប្អូនអរគុណដល់ម្ចាស់ជំនួយទាំងអស់ហើយដែលជឿជាក់លើពូជាណាហើយពូជាយកលុយនេះមកដល់គ្រួសារបងប្អូនគឺអត់ឲ្យបងប្អូនខ្វះមកកាក់មួយសេនទេគឺពូជាយកមកដល់គ្រួសារបងប្អូនទាំងអស់ឲ្យតែមានជំនួយពូជានឹងយកមកដល់បងប្អូនបាយបងប្អូនផ្ទាល់តែម្ដងអរគុណបងប្អូនបាទជូនបនទាំងអស់គ្នា ច្រើន សពនេះឡើងរោងថ្ងៃណាក៏ថ្ងៃណាបង ធ្វើពីថ្ងៃនេះឯងប៉ុន្តែយើងធ្វើព្រឹកស្អែកម្ដងធ្វើតែមកព្រឹកប៉ុន្តែបងប្អូនមកជួយនេះ មិនចេះចោឡើងរោងថ្ងៃនេះបង ចុះសម្រាប់ថាថ្ងៃណាយើងឡើងរោងបងណា ចាចាឡើងរោង បងប្អូនបាទថ្ងៃណាឡើងរោងហើយប្រហែលដល់ស្អែក សពហើយសពស្អែក បាទឡើងរោងថ្ងៃណាបងប្អូន បាទខ្ញុំលេខអាហាររៀនណា កូនអ៊ុយទៅមកកូនអ៊ុយ ទៅទៅនេះទេទៅក្បាយទៅ